ក្រុមសម្ងាត់អ៊ុយក្រែនប្រើដ្រូនអត្តឃាតប៉ុនប៉ងសម្លាប់លោកពូទីនប្រព័ន្ធផ្សព្វផ្សាយអាល្លឺម៉ង់បានរាយការណ៍ថាអ៊ុយក្រែនបានព្យាយាមធ្វើឃាតលើមេដឹកនាំរុស្ស៊ីលោក Vladimir Putin ដោយប្រើដ្រូនផ្ទុកគ្រឿងផ្ទុះប៉ុន្តែដ្រូននោះបានធ្លាក់ក្នុងចម្ងាយច្រើនគីឡូម៉ែត្រពីទីកន្លែងឧស្សាហកម្មមួយក្បែរក្រុងមូស្គូដែលនៅពេលនោះលោកពូទីនមានគម្រោងធ្វើដំណើរទស្សនកិច្ចក្រុមភ្នាក់ងារសម្ងាត់របស់អ៊ុយក្រែនត្រូវកាសែតក្នុងស្រុករបស់អាល្លឺម៉ង់បានបញ្ជាក់ថាបានព្យាយាមធ្វើឃាតលើរូបលោក Vladimir Putin ដោយការប្រើដ្រូនអត្តឃាតប៉ុន្តែគម្រោងនោះត្រូវបានបរាជ័យបន្ទាប់ពីដ្រូនបានធ្លាក់នៅចម្ងាយជិត20គីឡូម៉ែត្រពីចំណុចគោលដៅនៃការវាយប្រហារយោងតាមកាសែតអាល្លឺម៉ង់ Bild ដ្រូនអត្តឃាតរបស់កងកម្លាំងសម្ងាត់អ៊ុយក្រែនដែលបានប្រើប្រាស់កាលពីថ្ងៃអាទិត្យទី23មេសាឆ្នាំ2023កន្លងមកនេះគឺជាដ្រូនប្រភេទ UJ-22 ដែលផ្ទុកដោយសារធាតុផ្ទុះផ្លាស្ទិក C4 ទម្ងន់17គីឡូក្រាមនិងជាប្រភេទគ្រឿងផ្ទុះដែលទាហានអាមេរិកធ្លាប់បានប្រើប្រាស់នោះថែមទៀតដ្រូនដែលបានបញ្ជាឲ្យហោះពីទឹកដីអ៊ុយក្រែនមកនោះត្រូវគេរាយការណ៍ថាគោលបំណងរបស់វាគឺត្រូវទៅបំផ្ទុះក្នុងគោលដៅតំបន់ឧស្សាហកម្មទើបសាងសង់ថ្មីឈ្មោះសួនឧស្សាហកម្មរដ្ឋ Nevo លើទឹកដីរុស្ស៊ីនៅជិតទីក្រុងមូស្គូសារព័ត៌មាន Bild បានសរសេរដកស្រង់សម្ដីផ្សាយតាមប្រព័ន្ធបណ្ដាញសង្គម Tweet របស់សកម្មជនអ៊ុយក្រែនម្នាក់ឈ្មោះ Yuri Romanenko ដែលស្និទ្ធនឹងក្រុមស៊ើបការសម្ងាត់របស់អ៊ុយក្រែនបាននិយាយថាគេបានទទួលព័ត៌មានសម្ងាត់មួយនៃដំណើរទស្សនកិច្ចរបស់លោកពូទីនទៅកាន់សួនឧស្សាហកម្មរដ្ឋ Nevo ដូច្នេះទើបមានការសម្រេចចិត្តត្រូវប្រើប្រាស់ដ្រូនអត្តឃាតនោះក្នុងបំណងសម្លាប់ប្រធានាធិបតីរុស្ស៊ីសកម្មជនអ៊ុយក្រែនដដែលបាននិយាយថាដ្រូនអត្តឃាតនោះបានហោះដោយគេចរួចពីប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីប៉ុន្តែវាបែរជាមកធ្លាក់នៅឯក្បែរភូមិមួយរបស់អ្នកស្រុកលើទឹកដីរុស្ស៊ីនោះទៅវិញដ្រូនអត្តឃាតនោះបានធ្លាក់នៅក្នុងភូមិ Boroskogo ចម្ងាយជាង19គីឡូម៉ែត្រភាគខាងកើតសួនឧស្សាហកម្មរដ្ឋ Nevo សារព័ត៌មានអាល្លឺម៉ង់ដដែលបាននិយាយថាដ្រូនអត្តឃាតនោះមានផ្ទុកគ្រឿងផ្ទុះចំនួន30ដុំនៃប្រភេទ M112 C4 ដែលក្នុងមួយដុំទម្ងន់570ក្រាមវាមានក្រាំឡើងមិនមានសេចក្តីរាយការណ៍បង្ហាញអំពីភាពពាក់ព័ន្ធនឹងគម្រោងធ្វើឃាតដាក់ទៅលើប្រធានាធិបតីរុស្ស៊ីនោះឡើយប៉ុន្តែទៅជាមួយនឹងសេចក្តីរាយការណ៍របស់កាសែតអាល្លឺម៉ង់នោះគឺនៅព្រឹកថ្ងៃច័ន្ទទី24មេសាសារព័ត៌មានអនឡាញមួយរបស់រុស្ស៊ីឈ្មោះ Mesh បានផ្សាយនូវរូបភាពដ្រូនដែលស្រដៀងគ្នានឹងដ្រូនដែលរៀបរាប់ដោយកាសែតអាល្លឺម៉ង់នោះសារព័ត៌មានរុស្ស៊ីនោះបាននិយាយថាដ្រូនវាយប្រហាររបស់អ៊ុយក្រែននោះបានធ្លាក់ក្នុងភូមិ Vorovsky ភាគខាងកើតក្រុងមូស្គូសារព័ត៌មានអនឡាញ Mesh បានរាយការណ៍បន្តទៀតថាដ្រូនមួយគ្រឿងប្រហាក់ប្រហែលនឹងដ្រូន UJ-22 របស់អ៊ុយក្រែនផ្ទុកសារធាតុបំផ្ទុះបានធ្លាក់ក្នុងភូមិ Borovsky ក្បែរក្រុង Nojinsk និងជិតក្រុងមូស្គូសារព័ត៌មានអនឡាញ Mesh បានរាយការណ៍បន្តទៀតថាដ្រូនអត្តឃាតនោះបានផ្ទុកគ្រឿងបំផ្ទុះ M112 របស់កាណាដាសារព័ត៌មានរុស្ស៊ីដដែលបាននិយាយបន្តថាដ្រូនប្រវែង3ម៉ែត្រទម្ងន់85គីឡូក្រាមបានធ្លាក់ពីលើអាកាសប៉ះដើមឈើកាលពីរសៀលថ្ងៃអាទិត្យទី23មេសាល្បឿនអតិបរមារបស់ដ្រូននោះអាចមានល្បឿន180គីឡូម៉ែត្រក្នុង1ម៉ោងកម្រិតចម្ងាយហោះរបស់ដ្រូនគឺប្រមាណ800គីឡូម៉ែត្រសារព័ត៌មានរុស្ស៊ីដដែលបញ្ជាក់ទៀតថាជាទ្រឹស្ដីដ្រូនអត្តឃាតនោះអាចនឹងហោះចេញមកពីទឹកដីអ៊ុយក្រែនมันមានសេចក្តីរាយការណ៍ច្បាស់លាស់បញ្ជាក់ថាតើក្នុងពេលដែលមានការធ្លាក់ដ្រូនអត្តឃាតរបស់អ៊ុយក្រែនកាលពីថ្ងៃអាទិត្យកន្លងមកនោះវាស្ថិតនៅចំពេលដែលលោកពូទីនបានធ្វើទស្សនកិច្ចនៅទីនោះដែរឬយ៉ាងណានោះឡើយ
ប្រព័ន្ធព័ត៌មានរដ្ឋរបស់រុស្ស៊ីមិនបានរាយការណ៍អំពីការប៉ុនប៉ងធ្វើឃាតណាមួយដាក់ទៅលើរូបលោកពូទីននោះឡើយទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃប្រហ័សទី27មេសាកន្លងមកនេះសារព័ត៌មាន TASS របស់រុស្ស៊ីបានបញ្ជាក់ថាលោកពូទីនមានគម្រោងធ្វើទស្សនកិច្ចសួនឧស្សាហកម្មរដ្ឋ Nevo ដើម្បីកិច្ចពិភាក្សាផ្ដោតជំវិញភាពរីកចម្រើននៃយន្តហោះ drone របស់រុស្ស៊ីសេចក្តីរាយការណ៍ជំវិញការប្រើ drone អត្តឃាតរបស់អ៊ុយក្រែនធ្វើសកម្មភាពវាយប្រហារដាក់លើទឹកដីរុស្ស៊ីនេះត្រូវគេឃើញថាវាមិនមែនទើបតែជាលើកទី1នោះទេប៉ុន្តែការប្រើ drone ដើម្បីប៉ុនប៉ងសម្លាប់លោក Vladimir Putin នេះគឺជាលើកដំបូងហើយ drone អ៊ុយក្រែនធ្លាប់ត្រូវបានគេរាយការណ៍ជាច្រើនដងរួចមកហើយក្នុងការប្រើប្រាស់វាយប្រហារដាក់លើទឹកដីរុស្ស៊ីនិងវេលាចុងក្រោយនេះទៀតសេចក្តីរាយការណ៍បានបង្ហាញថាអ៊ុយក្រែនបាននឹងកំពុងផលិត drone របស់ខ្លួនជាច្រើនដើម្បីការប្រើប្រាស់នៅលើសមរភូមិនៅលើសមរភូមិនោះវិញការវាយប្រហារគ្នានៅតែបន្តនិងសង្គ្រាមបានឈានចូលដល់ថ្ងៃទី427ថ្ងៃហើយគិតត្រឹមថ្ងៃសុក្រទី28មេសាឆ្នាំ2023ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន Al Jazeera បាននិយាយថាមានការបាញ់ផ្លោងពីកម្លាំងទាហានរុស្ស៊ីដាក់លើតំបន់ Kharkiv បណ្ដាលឲ្យមានមនុស្ស2នាក់បានស្លាប់និងរងរបួស16នាក់ការវាយប្រហារនៅក្នុងក្រុង Bakhmut នៅតែបន្តខណៈដែលរុស្ស៊ីបានដណ្ដើមយកកន្លែងកាន់កាប់ភាគច្រើននៅក្នុងក្រុងដែលខ្ទេចខ្ទាំដោយសារសង្គ្រាមក្នុងរយៈពេល24ម៉ោងកន្លងមកនេះផងទៀតដែរទាហានរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើការផ្លាស់ប្ដូរអ្នកទោសសង្គ្រាមរវាងគ្នាទៅវិញទៅមកដោយរុស្ស៊ីប្រគល់អ្នកទោសចំនួន44នាក់ដល់អ៊ុយក្រែនចំណែកអ៊ុយក្រែនបានប្រគល់អ្នកទោស40នាក់ដល់រុស្ស៊ីនោះវិញអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បាននិយាយនៅថ្ងៃទី28មេសាថាយានយន្តចម្បាំងដែលសន្យាដល់អ៊ុយក្រែនបានប្រគល់ចំនួន 98% ហើយដល់អ៊ុយក្រែនក្នុងនោះរួមមានរថពាដែកចំនួន 1550 គ្រឿងនិងរថក្រោះមានចំនួន230គ្រឿងសេចក្តីរាយការណ៍នៅថ្ងៃទី28មេសានេះផងទៀតបានដកស្រង់សម្ដីឧត្តមសេនីយ៍យោធាអាមេរិកប្រចាំក្នុងសហភាពអឺរ៉ុបគឺលោក Christopher Cavoli ដែលនិយាយថាកងកម្លាំងយោធារបស់អ៊ុយក្រែនដែលត្រៀមនឹងចាប់ផ្ដើមយុទ្ធនាការរដូវ Spring នឹងទទួលបាននូវសម្ភារៈយោធាដែលពួកគេត្រូវការចំណែកពីខាងភាគីរុស្ស៊ីគឺមេបញ្ជាការកងកម្លាំង Wagner បានថ្លែងប្រាប់កងកម្លាំងរបស់ខ្លួនត្រូវប្រុងប្រយ័ត្នក្នុងសប្តាហ៍ក្រោយដោយសារតែមានការរំពឹងថាយុទ្ធនាការរដូវ Spring របស់អ៊ុយក្រែននឹងអាចចាប់ផ្ដើមនៅថ្ងៃទី2ឧសភាសប្តាហ៍ក្រោយនេះហើយ